លោកអ្នកអុកញ៉ាលៀងខុនដឹកនាំសមាជិកសមាគមអុកញ៉ា27រូបជួមគោរពវិញ្ញាណខណ្ឌអុកញ៉ាគីទីគីស្រាស្រទុនជួបជុំបានយូរលោកអ្នកអុកញ៉ាលៀងខុនអនុប្រធានសមាគមអុកញ៉ាកម្ពុជានិងជាតំណាងលោកអ្នកអុកញ៉ាលីយ៉ុងផាត់ប្រធានសមាគមអុកញ៉ាកម្ពុជារួមជាមួយថ្នាក់ដឹកនាំក្រុមប្រឹក្សាភិបាលនិងសមាជិកនៃសមាគមអុកញ៉ាកម្ពុជាចំនួន27រូបបានអញ្ជើញចូលរួមគោរពវិញ្ញាណក្ខន្ធអុកញ៉ាគីទីគាកាលពីរសៀលថ្ងៃអាទិត្យទី19ខែឧសភាឆ្នាំ2024លោកអ្នកអុកញ៉ាលៀងខុនបានចូលរួមរំលែកមរណៈទុក្ខដល់ក្រុមក្រុមបំផុតជាមួយលោកជំទាវលីសុខេងព្រមទាំងក្រុមគ្រួសារដោយសេចក្តីអាឡោះអាល័យរកអ្វីប្រៀបផ្ទឹមពុំបានចំពោះការបាត់បង់ឧត្តមស្វាមីក៏ដូចជាអ្នកមានគុណមួយរូបជាទីគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅពោពេញដោយព្រះវិហេធរនិងបានលះបង់បូជាកម្លាំងកាយចិត្តគ្រប់សពបែបយ៉ាងក្នុងការបីបាច់ថែរក្សាបុត្រាបុត្រីចៅប្រុសចៅស្រីឲ្យក្លាយជាប្រដ៏ល្អសម្រាប់សង្គមជាតិក្នុងនាមថ្នាក់ដឹកនាំនិងសមាជិកនៃសមាគមអុកញ៉ាកម្ពុជាទាំងអស់សូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធអុកញ៉ាគីទីគាសូមបានបដិសន្ធិនៅក្នុងសុគតិភពកុំបីឃ្លៀងឃ្លាតឡើយអុកញ៉ាគីទីគាសមាជិកត្រួតត្រងនៃសមាគមអុកញ៉ាកម្ពុជាត្រូវជាស្វាមីរបស់លោកជំទាវលីសុខេងបានទទួលមរណភាពកាលពីថ្ងៃពុធទី15ខែឧសភាឆ្នាំ2024វេលាម៉ោង 11:08 នាទីយប់ក្នុងជំនមាយុគ65ឆ្នាំដោយរោគគីពីតស្រាស្រទុនជួបជុំបានយូរ